ស្តីបាទកុំទ្រាំស្នេហ៍ពលករដូចជារូបបងអីវាគ្មានអ្វីល្អសម្រាប់បងទេសូមអូនបងភ្លេចបងចោះចោះបងមានអ្វីល្អសម្រាប់បងទេឈប់ស្នេហ៍បងទៅណាមៀងមេដងចិនស្នេហ៍វិញទៅត្រានត្រៃបងមិនសាសមនឹងអូនឡើយបងមិនអាចមើលថែអូនបានមិនមែនព្រួងបងមិនស្រឡាញ់មិនមែនចាក់ចេញគ្រូអង្គចិត្តតែវិជាកាពិតបងជាអ្នកក្របងចង់ឲ្យអូនបានទៅគេរួមគេអាចថែអូនយ៉ាងល្អសូមស្មោះសរនឹងគេចុះអូនសូមអូនកុំមិនតកុំស្មងកុំសរជាមួយរៀមរាបងនេះគ្មានបានការមិនអាចបំពេញមុំមុនអូនបានចំណែកមកនិញបានត្រឹមតែស្ដាំពីម្ដាយអូននៅជេយើងបែកគ្នាទៅណាបើមីមេកុំទ្រាំស្នេហ៍នាងក្រដូចបងឈប់ស្នេហ៍បងទៅណាស្នេហ៍វិញទៅត្រានត្រៃបងមិនសាកសមនឹងអូនឡើយមកមិនអាចមើលថែអូនបានកុំស្មោះកុំសរជាមួយរៀមរាបងនេះគ្មានបានការមិនអាចបំពេញមុខមាត់អូនបានគេមានលុយចូលស្ដីមានលុយរៀបការជាមួយកលយ៉ាងចំណែកបងនេះបានត្រឹមតែស្ដាំពីម្ដាយអូនដៀលជេយើងបែកគ្នាទៅបើមានមេកុំទ្រាំស្នេហ៍អ្នកក្រដូចបងឈប់ស្នេហ៍បងទៅណាមៀងមេដងចិនស្នេហ៍វិញទៅត្រានត្រៃបងមិនសាសមនឹងអូនបង
មិនអាចមើលថែអូនបានបំពេចបងចុះបាទសូមអរគុណសម្រាប់ការចូលរួម